លោកស្រីនាងកញ្ញាសូមស្វាគមន៍កីឡាករអធិរាជជង្គង់ទឹកកែងឆេះអេភីថាចាប់ដើមខ្សែ Facebook តាំងពីខ្ញុំអាយុ11ឆ្នាំដោយសារបដាល់គឺអូខ្ញុំម្នាក់បដាល់យាយលោកយាយខ្ញុំម្នាក់បដាល់អញ្ចឹងវាមានឈាមជ័រមកអញ្ចឹងវាជាប់គឺគេវាយចង់ទៅវាយនៅមានអារម្មណ៍ថាយើងចង់ពីក្មេងៗមកដៃមួយដ៏ជក់ចិត្តផងដែរសម្រាប់អស់លោកស្រីដែលយ៉ាងកណ្ដាលបំបែកទៅហើយកែងជើងនឹងម្ដងឲ្យលើកឧបលើមកតន់ក្រោមមួយជើងបាទអាយ៉ាកាត់ចានមួយអេថងលេងអាចចិត្តទៅទៅទៅលើអស់កីឡាករអូគាត់មួយដេញតាមវាស្ដាំចូលម្ដាយទៀតកីឡាករអេថងទី4ដូចក្លាហានដែរបាទឥឡូវអាយ៉ាដើរបាច់ចម្លែកមួយទៀតអេថងដឹងខ្យល់មុនចាប់អោបគង់បោកវិញហើយគង់មួយចាប់ចុកដង្ហើមអត់ថាបកគូកំហឬមកជ័យជំនះនឹងជាម្ចាស់ខ្សែក្រវ៉ាត់ថ្មីប្រដាល់សេរីពិភពលោកគឺកីឡាករក្រាមអេភីថាគឺឃើញថាកីឡាករអេភីថាគឺដណ្ដើមយកខ្សែក្រវ៉ាត់បាទបានហើយចាប់ដើមពីទូអាយុ11ឆ្នាំនេះមានអារម្មណ៍ថាចង់បដាល់តែក៏ប៉ុន្តែឪពុកគាត់នេះបដាល់ដែរគាត់ចង់ឲ្យយើងបដាល់ខ្លាចកូនឈឺអញ្ចឹងណាអញ្ចឹងខ្ញុំក៏ស្វែងកាលខ្ញុំនៅក្នុងភូមិស្វែងរកគេអ្នកចេះបដាល់អញ្ចឹងគេក៏បរៀនខ្ញុំតែឪពុកហ្នឹងអត់ដឹងថាខ្ញុំទៅលួចរៀនបដាល់ទេបដាល់ក៏ចែកដល់ខ្ញុំនៅក្មេងដោយសារជីវភាពម៉ែឪខ្វះខាតគាត់បញ្ជូនខ្ញុំមកនៅជាមួយអាបាខេតគាត់អាបាខេតអ៊ំយុទ្ធពថងជាឪពុកមារបស់ខ្ញុំណាគាត់ក៏បរៀនខ្ញុំបន្ថែមទៀតបន្ថែមបដាល់សេរីទៀតបដាល់សេរីអាពេលនេះទៅខ្ញុំក៏វាយឡើងវាយម្ដងនៅខេត្តពីវែងហ្នឹងពីវែងឃើញដងខ្ញុំវាយល្អខ្ញុំវាយបាត់បងសន្លប់ដល់ឃើញដងល្អគាត់ក៏ប្រហាត់ខ្ញុំបន្ថែមគាត់ក៏ជូនខ្ញុំមកវាយនៅពេញជាញឹកញាប់ក៏បង្កើតក្លឹបនៅខាងខេត្តពីវែងនេះទៅមានលោកគ្រូមួយទៀតលោកគ្រូគង់សយគាត់អ្នកមើលខ្ញុំគាត់អ្នកបង្ហាត់ខ្ញុំបាទហើយនឹងអ្នកថែរក្សាគឺអ៊ំឪពុកមារបស់ខ្ញុំយុទ្ធថងតែខ្ញុំវាយទៅវាយឡើងខ្ញុំមានឈ្មោះបោះសម្លេងល្បីខ្ញុំក៏ដូរផ្លាប់ដូរពីពីវែងមកនៅភ្នំពេញមកនៅជាមួយគ្រូឈិតសរឹមនិងគ្រូខាត់ផិនបាទគ្រូដូចឪពុកទី2របស់ខ្ញុំអញ្ចឹងខ្ញុំចេញពីកោះកុងមកខ្លួនតែមួយទេហើយពេលនេះទៅក៏បានការឧបត្ថម្ភពីអ៊ំតែមើលនៅភ្នំពេញហ្នឹងបាទក៏ជួយបដិបដាទៀតក៏បានវាយរឿយដល់ឆ្នាំដែលគេមានអន្តរជាតិចូលមកវាយស្រុកខ្មែរខ្ញុំបានចេញមុខវាយមុនគេបាទវាយមុនគេកាលនោះវាយបានលុយប្រហែលទេវាយច្រើនណា30,000 40,000ទេអស់ហើយបាទអន្តរជាតិទៅវាយខ្មែរបានតែ5-10,000 30,000កាលខ្ញុំវាយនៅលើកទី1ខ្ញុំវាយបានតែ20,000ជាងហ្នឹង20,000 15,000ហ្នឹងបាទហើយពេលវាយអន្តរជាតិយូរទៅបោះសម្លេងខ្លាំងហ្នឹងបានវាយត្រាំខ្សែក្រវ៉ាត់បានខ្សែវាយពិភពលោកតែវាយក្នុងស្រុកកាលនោះមានអាហ៊ានវាយជាមួយបាទឆ្នាំខ្ញុំចាំមិនបានដែរក៏តែខ្ញុំរៀងវាយច្រើនពេកវាតែក៏តែខ្ញុំឆ្នាំតែបានតាំងពីខ្ញុំគីឡូ57គ្មានណាវាយមួយខ្ញុំបានបាទខ្ញុំតែវាយមួយអន្តរជាតិមក2005ខ្ញុំបើក្លឹបខ្ញុំអត់មានណាវាយមួយខ្ញុំទេខ្ញុំនឹកឃើញថាខ្ញុំចង់បង្ហាត់សិស្សដើម្បីឲ្យទេបាច់គុណឲ្យសិស្សហើយបាក់ច្រើនណាស់ទី1ថាវិការបើក្លឹបគឺយើងកាលនោះយើងសតសោយមែនតើខ្ញុំត្រូវវាយបដាចិញ្ចឹមកូនសិស្សបដាបាទហើយប្រពន្ធកាលនោះបានធ្វើការទេតែខ្ញុំមួយខ្ញុំចំកូនសិស្សទាំងអស់ចាប់ដើមមកត្រូវទិញសម្ភារៈដើម្បីក៏អត់មានហាត់ដែរយើងត្រូវការរលុយរអីទៅការហាត់អត់មានសម្ភារៈក៏បានដែរគូយើងបាទការពិបាកគឺពិបាកច្រើនគ្រូយើងឲ្យពីដើមហ្នឹងថាគ្រូស្រឡាញ់គ្រូជួយរក្សាទឹកចិត្តរបស់គ្រូស្រឡាញ់បាច់គុណហ្នឹងចឹងមិនថាក្មេងៗតែមកសុំគ្រូមកហាត់អត់ទាំងអស់គ្រូមិនដែលគិតលុយគិតកាក់ទេតែគឺលើការរក្សាទឹកចិត្តរបស់គ្រូស្រឡាញ់គ្រូប្រាប់ពីខាងដើមថាឈាមជ័រជាអ្នកបដាល់តាំងពីឪពុកតាំងពីលោកយាយរបស់គ្រូពីដើមឡើយថាវាយប៉ះសដនគាត់បានក៏យកធ្វើប្តីមក
លោកយាយមកគ្រូឥឡូវមកសុកខ្មែរឥឡូវចាប់ដើមមានរីងច្រើនកន្លែងវាយបុកច្រើនអញ្ចឹងគាត់ចេះគាត់ទៅវាយបានហើយតែហាមម្យ៉ាងគឺហាមវាយតាមពូតែប៉ុណ្្នឹងឯងចេះវាយគុណហើយចិត្តឲ្យធ្ងន់ឲ្យធ្ងន់មកពូជមានតែពួកខ្ញុំបងប្អូនខ្ញុំអស់ចេះបដាល់ទាំងអស់តែគេអត់ចេញមុខគេអត់ចេញមុខទេមានតែខ្ញុំមួយមកគ្រួសារខ្ញុំមួយតែចេញមកប្រឡូកបាច់គុណនៅនេះនៅភ្នំពេញនៅទីរួមខេត្តទូតាំងប្រទេសមានតែខ្ញុំដល់ចំណត់ខ្ញុំហើយខ្ញុំបន្តទៅឲ្យកូនខ្ញុំទៀតបន្តឲ្យកូនខ្ញុំតាំង4ទៀតបន្តបាច់គុណរបស់ខ្ញុំតាំង4នេះមិនបន្តឲ្យសិស្សទេបន្តឲ្យដល់កូនទៀតកូនខ្ញុំតឲ្យហើយចង់វាយក៏វាយមិនចង់វាយក៏ទុកសិល្បៈក្នុងខ្លួនការពារខ្លួនយើងតស៊ូដើម្បីឲ្យឃើញយើងបង្ហាញយើងវាយគេឃើញយើងបង្ហាញគេឃើញថាគុណខ្មែរវាចេះបាទដើម្បីឲ្យក្មេងៗមកបែរមុខមកហាត់គុណខ្មែរកុំឲ្យទៅគុណខ្មែរហ្នឹងជាវប្បធម៌របស់ខ្មែរយើងកុំឲ្យគុណខ្មែរទៅហាត់អីទេវ៉ាន់ដូយូដូស្អីនេះមិនគុណរបស់គេទេតែគូមិនថាមិនហាមឃាត់ទេចង់ហាត់អីហាត់ទៅក៏តែកុំភ្លេចថាបាច់គុណខ្មែរក៏មានរបស់ខ្មែរដែរចង់ឲ្យកូនក្មេងភាសានុសិស្សសាក់ភ្លក់ដែរមកសាក់លបងហាត់មើលថាគុណខ្មែរហ្នឹងវាល្អប៉ុណ្ណាគ្រូសូមផ្ដាំលើកចុងក្រោយដើម្បីភាសានុសិស្សដែលខំប្រឹងមែនតើខំប្រឹងជាវាយជាលក្ខណៈយកល្បីឬក៏វាយការពារខ្លួនក៏ដោយយើងត្រូវថែខ្លួនយើងឲ្យមានសុខភាពល្អហើយយើងត្រូវព្យាយាមតស៊ូដើម្បីអនាគតខ្លួនយើងអត់មានអ្នកតន្ត្រីគេជួយយើងបានទេមានតែយើងទេទៅហកគោលដៅរបស់ខ្លួនយើងបានបាទ